មន្ត្រីស៊ើបអង្កេតកបបចូលអនុវត្តវិធានការលើស្ថានីយ៍ដេប៉ូប្រេងឥន្ធនៈដែលប្រកបអាជីវកម្មមិនសុចរិតប្រធានសាខាកបបខេត្តកណ្ដាលនាថ្ងៃទី2ខែសីហាឆ្នាំ2023បានដឹកនាំកម្លាំងមន្ត្រីជំនាញរបស់ខ្លួនចុះទៅដល់ទីតាំងដេប៉ូប្រេងឥន្ធនៈមួយកន្លែងស្ថិតនៅក្នុងភូមិព្រៃបាំងឃុំស៊ីធរស្រុកខ្សាច់កណ្ដាលដោយធ្វើការត្រួតពិនិត្យបានយ៉ាងម៉ត់ចត់តាមរយៈការប្រើប្រាស់ឧបករណ៍ត្រួតពិនិត្យប្រេងឥន្ធនៈ PopVolt ជាលទ្ធផលមន្ត្រីជំនាញបានរកឃើញថាដេប៉ូខាងលើមានការលំអៀងផ្នែកបរិមាណបន្លំលីត្រទាំងប្រេងសាំងធម្មតានិងប្រេងសាំងម៉ាស៊ូតដូចនេះហើយមន្ត្រីយើងក៏បានអនុវត្តវិធានការតាមច្បាប់ស្ដីពីកិច្ចការការពារអ្នកប្រើប្រាស់ជាធរមាននិងបានឲ្យម្ចាស់ដេប៉ូធ្វើកិច្ចសន្យាកែតម្រូវជាដាច់ខាតជាមួយគ្នានេះដែរស្ថិតនៅក្នុងភូមិសាខេត្តកំពង់ស្ពឺកណ្ដាលកំពតស្វាយរៀងនិងខេត្តកំពង់ធំនាថ្ងៃខែឆ្នាំដដែលមន្ត្រីកបបក៏បានបន្តត្រួតពិនិត្យអនុលោមភាពលើស្ថានីយ៍ដេប៉ូប្រេងឥន្ធនៈសរុបចំនួន15ទីតាំងដែលបានរកឃើញថាមានដេប៉ូប្រេងឥន្ធនៈចំនួន2ទីតាំងពុំមានអនុលោមភាពផ្នែកបរិមាណនិងទទួលរងនឹងការពិន័យអន្តរការពីមន្ត្រីជំនាញហើយក៏បានធ្វើកិច្ចសន្យាកែតម្រូវផងដែរដោយឡែកនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញវិញមន្ត្រីកបបក៏បានចុះអង្កេតនឹងតាមដានប្រេងឥន្ធនៈនៅតាមស្ថានីយ៍ដេប៉ូបានចំនួន6កន្លែងក្នុងខណ្ឌទួលគោកនិងខណ្ឌមានជ័យដែលពុំមានស្ថានីយ៍ដេប៉ូណាដាក់លក់លើតម្លៃកំណត់ដោយក្រសួងពាណិជ្ជកម្មនោះទេ